I've been at Music Art School for 2 years now, and it's been a great pleasure to see our students improve and develop during this time. I really think that the future is bright for musicians in Cambodia. Dontraigo chi panaig mui na ji wit manu. Minta gameng ru go ja. Ai ri an dontrai banding akni. Dontrai bangkop ta doy manol chetana chre chreu nung tamrau ai mien ka vak hat nung atthmut bomphot tamrom prakum ban che bot phleing yang pi ruh random. Ka leing dontrai mon tram tae kat banthoy phiep smok smaing nung bangkan phiep ring rei nu te. Pantae thaem teang phdal phiep sabai ri rei dol neak sdap phong dae.ខ្ញុំបានបង្រៀននៅឡាមយូស៊ីអាតស្គូលហ្នឹងចំនួន3ឆ្នាំហើយខ្ញុំសង្កេតឃើញថាសិស្សដែលមករៀននៅហ្នឹងភាគច្រើនក៏មានទេពកោសល្យនិងមានចំណង់ចំណោចិនពិតប្រាកដហើយខ្ញុំមានចិត្តចង់បង្រៀនពួកគេឲ្យអស់ពីសមត្ថភាពអ្វីដែលខ្ញុំចេះខ្ញុំបានរៀនហ្គីតានៅក្នុងសាលាមយូស៊ីអាតនេះរយៈពេល5ខែរួចមកហើយគឺថាខ្ញុំបានទទួលនៅចំណេះដឹងអំពីតន្ត្រីនិងហ្គីតានេះបានច្រើនមែនទែនហើយខ្ញុំក៏អាចលេងបទបានច្រើនផងដែរដោយសារការសម្រេចចិត្តរបស់ខ្ញុំត្រឹមត្រូវដែលបានចូលរៀននៅក្នុងសាលានេះហើយខ្ញុំក៏បានទទួលបានបទពិសោធន៍ពីលោកគ្រូរបស់ខ្ញុំដែលគាត់មានធ្វើដែរចំណងការបង្រៀនហ្គីតារយៈពេលជាច្រើនឆ្នាំហើយជាទីបញ្ចប់ខ្ញុំក៏សូមអរគុណគាត់ផងដែរបាទការស្ដាប់និងលេងឧបករណ៍តន្ត្រីមានអត្ថប្រយោជន៍ជាច្រើនជំរុញឲ្យពួកក្បាលមានការចងចាំបានល្អចេះគ្រប់គ្រងពេលវេលានិងគ្រប់គ្រងខ្លួនឯងខ្ញុំឈ្មោះ Victoria និងខ្ញុំបានរៀន piano នៅ Music Art School ពីឆ្នាំហើយខ្ញុំសប្បាយចិត្តណាស់បើកូនសាខ្ញុំអាចបានលេង piano បានល្អបន្ទាប់ពីខ្ញុំចេះលេងតន្ត្រីចេះលេង piano ធ្វើឲ្យខ្ញុំមានភាពជឿជាក់លើខ្លួនឯងជាងមុនហើយវាអាចកែអបសុកបានហើយនឹងអាចបង្កើតមិត្តភ័ក្តិជាច្រើនទៀតការលេងតន្ត្រីត្រូវចេះអត់ធ្មត់ពូកែអាននិងពូកែគិតមានស្មារតីទទួលខុសត្រូវធ្វើឲ្យអារម្មណ៍មូលកាត់បន្ថយភាពស្មុគស្មាញនិងបង្កើនភាពរីករាយយើងមានមោទនភាពចំពោះខ្លួនឯងនិងមានភាពក្លាហាននៅចំពោះមុខសាធារណជនច្រើនវីវ៉ាទស្សនវិស័យបែប 3D ដំបូងគេបង្អស់